Campuchia ban nom yok rai mies chi leuk dombong to tvo ka bon sot nou prate Australia. មន្ត្រីអគ្គនាយកដ្ឋានធនធានរ៉ែនៃក្រសួងរ៉ែនិងធម្មពលបានឲ្យដឹងថារ៉ែមាសរបស់កម្ពុជាប្រមាណជាង100គីឡូក្រាមត្រូវបាននាំចេញទៅធ្វើការបន្សុទ្ធនៅក្នុងប្រទេសអូស្ត្រាលីជាលើកដំបូងរួចហើយនិងកំពុងនាំចេញជាលើកទី2នៅថ្ងៃខាងមុខទៀតលោកយូមូនីរ៉ាន់អគ្គនាយកនៃអគ្គនាយកដ្ឋានធនធានរ៉ែនៃក្រសួងរ៉ែនិងធម្មពលបានបញ្ជាក់ឲ្យដឹងកាលពីម្សិលមិញនេះថាបន្ទាប់ពីបន្សុទ្ធជាមាស 9.9 ហើយក្រុមហ៊ុនអូស្ត្រាលីនឹងដាក់លក់មាសនៅលើទីផ្សារអន្តរជាតិតែម្ដងលោកបន្តថាគិតមកដល់ពេលនេះការចម្រាញ់យករ៉ែមាសនៅខេត្តមណ្ឌលគិរីបានប្រព្រឹត្តទៅជិត2ខែរួចមកហើយចាប់ពីថ្ងៃដំណើរការដំបូងពីថ្ងៃទី21ខែមិថុនាឆ្នាំ2021កន្លងទៅលោកបន្តទៀតថាក្រុមហ៊ុនរបស់ប្រទេសអូស្ត្រាលីកំពុងតែប្រតិបត្តិការចម្រាញ់រ៉ែមាសនេះជាប្រចាំថ្ងៃដែលក្នុងរយៈពេលជិត2ខែមកនេះក្រុមហ៊ុនបានចម្រាញ់រ៉ែមាសបានប្រមាណ100គីឡូហើយបានបញ្ជូនទៅធ្វើការបន្សុទ្ធនៅប្រទេសអូស្ត្រាលីបន្ទាប់ពីធ្វើការបន្សុទ្ធរួចហើយរ៉ែមាសនេះនឹងដាក់លក់នៅលើទីផ្សារអន្តរជាតិតែម្ដងហើយរដ្ឋាភិបាលនឹងទូទាត់ប្រាក់ពន្ធទៅតាមកិច្ចព្រមព្រៀងលោកយូមូនីរ៉ាត់បានមានប្រសាសន៍ថាការចម្រាញ់រ៉ែមាសបានប្រព្រឹត្តទៅដោយរលូនដែលជាដំណាក់កាលចាប់ដើមដំបូងនៃផែនការគឺក្រុមហ៊ុននឹងបន្តចម្រាញ់ជាបន្តបន្ទាប់រហូតមកយើងបានអនុវត្តការនាំចេញបានជាបណ្ដាហើយយើងបាននាំចេញជាលើកទី1រួចហើយឥឡូវយើងកំពុងរៀបចំនាំចេញនៅជើងទី2បន្តទៀតអញ្ចឹងយើងផលិតបានមកដល់ពេលនេះវាបានជាង100គីឡូក្រាមហើយគិតជាលេខមូលគឺយើងបាននាំទៅធ្វើការបន្សុទ្ធនៅក្នុងប្រទេសអូស្ត្រាលីដើម្បីឲ្យខ្លាយទៅជាមាស 9.9 ហើយដាក់លក់នៅលើទីផ្សារអន្តរជាតិតែម្ដងលោកបញ្យលថាតម្លៃមាសមិនមានអ្វីដែលត្រូវឲ្យយើងមានការព្រួយបារម្ភនោះទេដោយសារថ្លៃតម្លៃមាសនៅលើទីផ្សារអន្តរជាតិគឺវាចេញគ្រប់ម៉ោងប្រចាំថ្ងៃដូច្នេះនៅពេលដែលក្រុមហ៊ុនលក់គឺយើងអាចដឹងពីតម្លៃហាងឆេងមាសនៅលើទីផ្សារនៅពេលនោះហើយដូច្នេះរាជរដ្ឋាភិបាលអាចទូទាត់តម្លៃពន្ធទៅតាមនោះតែម្ដងរាជរដ្ឋាភិបាលកម្ពុជាបានប្រកាសប្រតិបត្តិការចម្រាញ់រ៉ែមាសលើកដំបូងរបស់ខ្លួនក្នុងស្រុកកែវសីមាខេត្តមណ្ឌលគិរីដែលវិនិយោគដោយក្រុមហ៊ុនអូស្ត្រាលីកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2021ហើយរំពឹងថានឹងទទួលបានចំណូលពីអាជីវកម្មនេះប្រមាណ40លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំអាជីវកម្មរ៉ែមាសក្នុងតំបន់អូខ្វាវនៃខេត្តមណ្ឌលគិរីលើទំហំផ្ទៃដីជាង 18,000 ហិកតាដោយក្រុមហ៊ុន Renaissance Mineral Cambodia Limited ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Emerald Resources ដែលមានមូលដ្ឋាននៅទីក្រុង Perth ប្រទេសអូស្ត្រាលី